កាលពីឆ្នាំ2016សម្តេចតេជោបានដាក់ចេញគោលនយោបាយវោហ្វែងដីធ្លីគោលនយោបាយចាស់កម្មភាពថ្មីយើងវោហ្វែងបានច្រើនដីធ្លីហើយយើងបន្តធ្វើឥឡូវនៅសល់តែយើងវោហើយជាង7លានក្បាលដីតែថាយើងចាប់ដើមបញ្ចេញក្បាលដីនេះថាវោហ្វែងបន្ថែមយើងបញ្ចេញ2លានទៅដល់5លានក្បាលដីទៀតដែលត្រូវចាត់វិធានការដើម្បីចេញធ្វើយ៉ាងម៉េចជំរុញ កិច្ចការងារឲ្យឥឡូវក្រសួងដែនដីឲ្យដំសាយសម្បើបានដាក់ចេញគោលការណ៍យុទ្ធសាស្ត្រជាតិបានចែកឯកភាពផ្ដល់គូកាសប្រើប្រាស់កម្លាំងសរុបទាំងពីថ្នាក់កណ្ដាលទាំងថ្នាក់ខេត្តដើម្បីធ្វើយ៉ាងណាចុះមកបែងចែកឲ្យបងប្អូនឆាប់បានកម្មសិទ្ធិគាត់យកទៅប្រើប្រាស់បាទឲ្យលឿនកុំឲ្យកកស្ទះ